ស្ថាបកជនជាទីមេត្រីបន្តពីទទួលរងក្នុងការដាក់ទណ្ឌកម្មពីសំណាក់សហរដ្ឋអាមេរិកក្រុមហ៊ុនផលិតទូរស័ព្ទលំដាប់ថ្នាក់យក្សរបស់ចិនគឺ Huawei បានកាន់បញ្ថុយសកម្មភាពរបស់ខ្លួនជាច្រើននៅលើទីផ្សារទូរស័ព្ទអរិយាពេលជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែក្រុមហ៊ុនចិនមួយនេះនៅតែអាចស្វែងរកប្រាក់ចំណូលបានពីទីផ្សារ smartphone ដោយមិនចាំវាយផលិតឬក៏ចេញលក់ទូរសាពឡើយដូច្នេះដើម្បីទទួលជ្រាបកាន់តើលំអិតអំពីវ៉ាដេមីនេះសម្បញ្ជាចឲងអ្នកនាងទូស្នានឹងស្ដាប់សេចក្ដីរីការដូចតទៅក្រុមហ៊ុនផលិត smartphone លំដាប់យករបស់ចិន Huawei បានបន្ថយសកម្មភាពរបស់ខ្លួននៅលើទីផ្សារទូរសាពអរយាពេលជាយូរមកហើយពលគឺបន្តពីការដាក់តនកម្មពីសํานះរដ្ឋាភិបាលហ្សារតអាមេរិក ក្រៅពីទទួលរងសម្ពាធទនកម្មរបស់សហរដ្ឋអាមេរិក Huawei បានកាត់បន្ថយការចេញទូរស័ព្ទម៉ូដែលថ្មីៗនៅលើទីផ្សារប៉ុន្តែក្រុមហ៊ុនចិនមួយនេះនៅតែអាចស្វែងរកប្រាក់ចំណូលពីទីផ្សារស្មាតហ្វូនដោយមិនចាំបាច់ផលិតឬចេញលក់ទូរស័ព្ទឡើយ។ អ្វីដែល Huawei បានក compung ធ្វើគឺដើម្បីកើបលុយពីទីផ្សារ smartphone នោះគឺជាការលុបអញ្ញាប័នឬបដិសិទ្ធក្នុងការប្រើប្រាស់ប៉តង់ 5G ទៅឲ្យក្រុមហ៊ុនបច្ចេកវិទ្យាផ្សេងផ្សេងព្រោះថា Huawei គឺជាអ្នកកដោបកដាប់សិទ្ធប៉តង់មួយនេះឲ្យក៏មានប៉តង់បច្ចេកវិទ្យាជាច្រើនទៀតដែល Huawei ជាអ្នកគ្រប់គ្រងផងដែរ ថ្មីៗនេះដើម្បីបង្កើនប្រភពប្រាក់ចំណូលពីទីផ្សារទូរគមនាគមន៍ក្រុមហ៊ុន Huawei បានចុះកិច្ចព្រមព្រៀងផ្តល់សិទ្ធិប្រើប្រាស់បតង់បច្ចេកវិទ្យាមួយចំនួនជាមួយនឹងក្រុមហ៊ុនយ៉ារបស់ចិន Oppo បតង់ដែលត្រូវបានចុះកិច្ចព្រមព្រៀងនោះមិនមែនមានតែ 5G ប៉ុណ្ណោះទេគឺមានបតង់តេតទងនឹង Wi-Fi បច្ចេកវិទ្យាសំឡេងនិងវីដេអូថែមទៀតផង ក្រៅពីចុះកិច្ចប្រំព្រៀងជាមួយនឹងក្រុមហ៊ុនដែលមានស្រុកកំណើតជាមួយខ្លួនហើយនោះក្រុមហ៊ុន Huawei ក៏បានចុះកិច្ចប្រំព្រៀងជាមួយនឹងក្រុមហ៊ុនបច្ចេកវិទ្យារបស់កូរ៉េខាំងតំបងគឺ Samsung ផងដែរទៅលើការប្រើប្រាស់ប៉តង់ជាច្រើនស្រដៀងគ្នាទៅនឹង Oppo យ and ោងតាមប្រភពច្បាស់ការបានឲ្យដឹងថាចាប់តាំងពីទទួលរងតំណកម្មពីសំណាក់សេរដ្ឋអាមេរិកក្រុមហ៊ុន Huawei បានលួចអញ្ញាបានបាត់តង់ដោយទទួលបានប្រាក់ប្រមាណ1.3ពាន់លានដុល្លារអាមេរិកចន្លោះឆ្នាំ2019ដល់2021ចំណែកការចោទកិច្ចប្រំព្រៀងជាមួយ Oppo និង Samsung មិនត្រូវបានគេទម្លាយឲ្យដឹងពីទំហំទឹកប្រាក់ឡើយ